Chà xôm chụp điệp xú nâng xú đây tất cả con sơ sang sơ này sẽ làm bé thiទាំងអស់ចាថ្ងៃនេះជួបជាមួយអ្នកគ្រូម្ដងទៀតហើយដែលអ្នកគ្រូមានឈ្មោះថាអ្នកគ្រូសុនយាតជាគ្រូបង្រៀនថ្នាក់ទី6នៃសាលាបែធីអន្តរជាតិចាតើកូនទាំងអស់គ្នាសុខសប្បាយជាទេចាអ្នកគ្រូសង្ឃឹមនឹងជឿជាក់ថាកូនទាំងអស់គ្នាប្រកាសជាសុខសប្បាយធម្មតាទេចាអញ្ចឹងមុននឹងចូលមេរៀនរបស់យើងអ្នកគ្រូចង់សួរកូនមួយសំណួរថាតើកូនទាំងអស់គ្នានៅចាំទេថាកាលពីថ្ងៃមុនលោកគ្រូអ្នកគ្រូបានដាក់កិច្ចការផ្ទះពីអ្វីឲ្យកូនធ្វើចាអញ្ចឹងដើម្បីដឹងកាន់តែច្បាស់សូមកូនទាំងអស់គ្នាយកសភៅកិច្ចការផ្ទះមកហើយធ្វើកំណែកិច្ចការផ្ទះជាមួយអ្នកគ្រូទាំងអស់គ្នាចាអញ្ចឹងកំណែកិច្ចការផ្ទះរកភាគបែងរួមតូចបំផុតនៃប្រភេទខាងក្រោមចាអញ្ចឹងលំហាត់ករបស់យើងមានប្រភេទ3នៅលើ7និង4នៅលើ21ចាអញ្ចឹងដើម្បីរកភាគបែងរួមតូចបំផុតយើងត្រូវបំបែកភាគបែងនៃប្រភេទនីមួយទៅជាកតាបឋមចាអញ្ចឹង7ស្មើនឹង7 21បំបែកទៅជាកតាបឋមស្មើនឹង7គុណឲ្យ3ចាអញ្ចឹងយើងទាញរកកតាបឋមរួមមកគឺមានលេខ7ហើយបន្ទាប់ពីទាញបានហើយយើងយកទៅគុណជាមួយនឹងកតាបឋមមិនរួមគឺមានលេខ3អញ្ចឹង7គុណឲ្យ3ស្មើនឹង21ចាអញ្ចឹងដូចនេះភាគបែងរួមតូចបំផុតនៃប្រភេទ3នៅលើ7និង4នៅលើ21គឺ21ចាអញ្ចឹងបើសិនជាកូនធ្វើកិច្ចការផ្ទះបានត្រឹមត្រូវហើយកូនគូសសញ្ញាធិចនៅខាងក្រៅមកចាអញ្ចឹងយើងចូលទៅដល់លំហាត់ខវិញម្ដងចាលំហាត់ខមានប្រភេទ7នៅលើ15និង6នៅលើ35ចាអញ្ចឹងយើងបំបែកភាគបែងនៃប្រភេទនីមួយមកយើងបំបែកជាផងគុណកតាបឋមអញ្ចឹង15យើងបំបែកទៅស្មើនឹង5គុណឲ្យ3 35ស្មើនឹង5គុណឲ្យ7ចាអញ្ចឹងកូនឃើញមានលេខប្រមាណដែលដូចគ្នាចាគឺលេខ5អញ្ចឹងលេខ5គឺជាកតាបឋមរួមចាអញ្ចឹងយើងបាន5គុណឲ្យ3ជាកតាបឋមមិនរួមគុណឲ្យ7ជាកតាបឋមមិនរួមចាអញ្ចឹងយើងយកកតាបឋមរួមនិងកតាបឋមមិនរួមគុណគ្នាទៅយើងទទួលបានចំនួន105ចាអញ្ចឹងដូចនេះភាគបែងរួមតូចបំផុតនៃប្រភេទ7លើ15និង6លើ35គឺ105ចាចូលទៅដល់លំហាត់កយើងមានប្រភេទចំនួន3គឺ3នៅលើ31 4នៅលើ62និង7នៅលើ32ចាអញ្ចឹងយើងធ្វើដូចកិច្ចការផ្ទះកនិងខដែរយើងបំបែកភាគបែងរបស់យើងភាគបែងនីមួយរបស់យើងទៅជាកតាបឋមរួមអញ្ចឹង31ជាកតាបឋមហើយស្មើនឹង31ដដែល62ស្មើនឹង31គុណឲ្យ2 32យើងបំបែកទៅជាកតាបឋមស្មើនឹង2គុណឲ្យ2ចំនួន5ដងចាអញ្ចឹងនេះចាកូនសង្កេតមើលនៅពេលដែលយើងបំបែកជាកតាបឋមរួចហើយយើងឃើញមានចំនួន31គឺជាកតាបឋមរួមហើយនឹងលេខ2ជាកតាបឋមរួមដូចគ្នាចាអញ្ចឹងយើងចាប់ផ្ដើមយកកតាបឋមរួមនិងកតាបឋមមិនរួមគុណគ្នាមកយើងទទួលបាន31គុណឲ្យ2ជាកតាបឋមរួមហើយគុណឲ្យ2ជាកតាបឋមមិនរួមនិងគុណឲ្យ2ចំនួន3ដងទៀតដែលជាកតាបឋមមិនរួមដូចគ្នាចាអញ្ចឹងគុណចាប់ផ្ដើមយក31គុណឲ្យ2ចំនួន5ដងយើងទទួលបានចំនួន992ចាអញ្ចឹងដូចនេះភាគបែងរួមតូចបំផុតនៃ3នៅលើ31 4នៅលើ62និង7នៅលើ32គឺ992ចាឥឡូវយើងចូលទៅដល់លំហាត់ខ
lùm hạt khó dương miênប្រភេទ 3 ដូចគ្នាទី1គឺប្រភេទទី1គឺ1នៅលើ20ប្រភេទទី2គឺ3នៅលើ100និងប្រភេទទី3គឺ14នៅលើ200ចាយើងបំបែកភាគបែងទី1ទៅជាកតាបឋមគឺចំនួន20យើងបំបែកមកស្មើនឹង2គុណឲ្យ2គុណឲ្យ5 100បំបែកជាកតាបឋមស្មើ2គុណឲ្យ2គុណឲ្យ5គុណឲ្យ5ចា200បំបែកទៅជាកតាបឋមស្មើនឹង2គុណឲ្យ2គុណឲ្យ5គុណឲ្យ5គុណឲ្យ2ចាអញ្ចឹងកូនកលេចមើលមកទាំងអស់គ្នាហើយស្វែងរកកតាបឋមរួមចាអញ្ចឹងយើងមានកតាបឋមរួមលេខប៉ុន្មានខ្លះចាលេខ2មានកតាបឋមរួមទាំង3ចាបន្ទាប់មកលេខ2ក៏មានកតាបឋមរួមទាំង3ដូចគ្នាហើយលេខ5មានកតាបឋមរួមទាំង3ហើយលេខ5គឺមានកតាបឋមរួម2អញ្ចឹងកតាបឋមរួម2ហ្នឹងក៏យើងយកដែរណាហើយ2របស់យើងគឺអត់មានកតាបឋមរួមទេចាអញ្ចឹងដូចនេះភាគបែងរួមតូចបំផុតនៃ1នៅលើ20 3នៅលើ100និង14នៅលើ200គឺស្មើនឹងកតាបឋមរួម2គុណឲ្យកតាបឋមរួម2បន្ទាប់មកគុណឲ្យកតាបឋមរួម5និងគុណឲ្យកតាបឋមរួមនៃលេខ5ហើយគុណឲ្យលេខ2ដែលជាកតាបឋមមិនរួមចាអញ្ចឹងគុណយក2គុណឲ្យ2គុណឲ្យ5គុណឲ្យ5គុណឲ្យ2យើងទទួលបាន200គឺជាកតាបឋមរួមតូចបំផុតនៃប្រភេទ1នៅលើ2 3នៅលើ100និង14នៅលើ200ចាអញ្ចឹងកូនទាំងអស់គ្នាមើលមកក្តារខៀនទាំងអស់គ្នាមកអ្នកគ្រូមានតម្លៃលេខ1នៅលើ5ចាអញ្ចឹងតម្លៃលេខ1នេះគឺយើងហៅថាជាប្រភេទចុះបើអ្នកគ្រូដាក់បូក2នៅលើ3ចាអញ្ចឹងប្រមាណវិធីនេះគេហៅថាប្រមាណវិធីអីដែរកូនចាគឺប្រមាណវិធីបូកប្រភេទនិងប្រភេទចាអញ្ចឹងថ្ងៃនេះយើងនឹងសិក្សាពីមេរៀនទី10ដដែលចាអញ្ចឹងសូមកូនទាំងអស់គ្នាចូលរួមអានមេរៀនជាមួយអ្នកគ្រូគណិតវិទ្យាទំព័រទី67 Math page 67មេរៀនទី10 lesson 10វិធីបូកនិងវិធីដកប្រភេទ addition and subtraction of fraction ចាអញ្ចឹងថ្ងៃហ្នឹងយើងរៀនពីវិធីបូកប្រភេទនិងប្រភេទដែលមានភាគបែងខុសគ្នាចាអញ្ចឹងវិធីបូកប្រភេទមានភាគបែងខុសគ្នា addition of fraction with unlike denominator